วิธีนี้ยังมีบัตรจำเรียงปีบัตรปีกัญญาราบตีบาดได้ก่อนบอสไลบัตรจำเรียงบัตรติมไม่เมจำนวนเชิงทาคันจุบคณียุบองเมียนกอนบัตรบัตรปีรอบัตรอะไรรอจังรอบัตรอังเลอังเลโอ้จังไอ้สมาร์รออ่ะเออลืมสมเลยเนี่ยคืออาชื่อบัตรนี้เทศนาด้วยใจเบอร์สมจีសូមគោរពនិងជម្រាបសួរដល់វត្តមានពុកម៉ែបងប្អូនដែលតាមដាននៅទីនេះនិងនៅតាមគេហដ្ឋានផងដែរចាសុខសប្បាយជាទេដូចអត់លឺនិយាយលឺតិចមកចង់ស្ដាប់បទញាក់អត Thank you.
គេដឹងហើយថាចិនអូនមានតែត្រង់ត្រង់នឹងទេបងអើយអូនបំភ្លេចបងមិនបានទេលំលែកហើយគ្រូថតជាយាមស្អប់ក៏ធ្វើហើយប៉ុន្តែគ្មានផលឡើយបានត្រឹមនឹកបងលើដើរពេលដូចតែធ្វើអូនតើអូននឹងទៅឈ្មោះបងរូបក៏មិននឹងរកឈ្មោះចាំស្រាប់ហើយមិនព្រៃមិនចិត្តដល់រកណោមិនទៅលោកបងចិត្តពីចិត្តជីវិតរូបមានន័យអូនចាំលោកក៏ចាំចាំចិត្តលោកនេះស្រឡាញ់ចិត្តពីសុំជម្រាបសួរចាជម្រាបសួរម្ដងទៀតអូហូកញ្ញាមុននឹងចាប់ប្រេសស៊ីមកកប៉ុងឥឡូវយកមកឲ្យវិញបាទដោយសារមិញខ្ញុំគាត់ឈៀងសលេងស្រេចព្រួលល្អមែនតើតែពេលស្រេចហ្នឹងហើយចាំមិញថាវគ្គមុនគេឈៀងអត់ល្អមកណាដល់ប្រេសស៊ីហ្នឹងវគ្គមុនក៏ល្អដែរតែតោះគេហ្មងយើងច្នៃគេស្អាតជាងគេហ្មងធ្វើអត់កុំប្រកែកគ្នាចង់ដឹងថាហេតុអីមកខ្ញុំស្រេចបានខ្លាំងអត់បើស្អីដែរមុនមកអស់ប្រេសស៊ីមកកប៉ុងអូចឹងតែប្រេសស៊ីក្រូចឥឡូវយូរទៅតារាជម្រាបមកសម្រួលវិធីកោវិធីការនេះវិញកុំឆ្លោះគ្នាកុំឆ្លោះគ្នាដោយសារគាត់អញ្ចឹងមានន័យថាធៀបពិតចឹងដែរអូច្រឡំតោះឥឡូវញ៉ាំប្រេសស៊ីបន្តិចណាមានន័យចុលទេណាចាអត់ទេពួកខ្ញុំគេឲ្យលេបតែកំប៉ុងទេចា
ពេញញ៉ាំអស់សុំសបកកំប៉ុងទៅលក់ចាហេតុទៅយកក៏សុំដែរយកជួយឲ្យមែនបងខ្ញុំទុកសបកកំប៉ុងហ្នឹងឯងបងអញ្ចឹងយកទៅទាំងអស់ហ្មងចាឥឡូវចង់ដឹងពីរសជាតិទឹកត្រឡាចយ៉ាងណាដែរសម្រាប់ពេញញ៉ាំហើយរាល់ដងនេះខ្ញុំធ្លាប់តែញ៉ាំក្រូចចាចាឥឡូវផ្លែខ្លាំងមែនតើមិនហ្នឹងស្រែខ្លាំងស្អាតពងកឥឡូវស្លាស់ហ្មងស្លាស់ហ្មងស្លាស់ខ្លាំងហ្មងចាអត់ហត់បាទបញ្ញាអត់ទុកឲ្យខ្ញុំញ៉ាំអូយបានហើយឈប់ទៅច្រឡំអញ្ចឹងទៅអូខេមែនកូននឹងឃ្លានបាននិយាយមែនចាឥឡូវនេះសម្រាប់ស្រីស្អាតមានអ្វីជាការប្រាំផ្ញើជូនទៅដល់ទស្សនិកជនចាជាចុងក្រោយនឹងខ្ញុំរាវតីក៏សូមគោរពជំរាបលាដល់ពុកម៉ែបងប្អូនក៏សូមអរគុណខ្លាំងមែនតើស្ថានីយ៍ទូរទស្សន៍ CTN ក៏ដូចជាកម្មវិធី Freshy Happy Pop Concert ចាដែលបានផ្ដល់កិត្តិយសឲ្យរូបនាងខ្ញុំនៅក្នុងរាត្រីនេះផងដែរចាហើយក៏សូមអរគុណដល់ទីកន្លែងស្អាតទាំងពីរបាទអរគុណខ្ញុំដឹងថាខ្ញុំស្អាតយូរដែរចាអូយទៀតហើយលោកគ្នាតែចឹងទេអរគុណចាសូមឲ្យពុកម៉ែបងប្អូនទទួលទានមានបានក៏ដូចជាសុខភាពគ្រប់ទីកន្លែងនៅក្នុងឱកាសចូលឆ្នាំខ្មែរខាងមុខនេះផងដែរចាសូមអរគុណជូនពរវតីកាន់តែល្បីល្បាញចាអរគុណណាអរគុណជួបគ្នាឱកាសក្រោយជួបគ្នាឱកាសក្រោយមុននឹងឃ្លាតសូមសំលេងតែដៃបន្តិចមកហូហូអរគុណចាជួបគ្នាឱកាសក្រោយចាអរគុណអរគុណច្រើនហូហូហូ Put your hands up អរេអញ្ចឹងមកអ្នកភ្លេងចាតកោដល់ពេលយារោគាត់អញ្ចឹងពេលទៅ Put your hands up អត់អីសឹកអរគុណច្រើនពេលមកទស្សនកិច្ចនៅពេលនេះប្រសិទ្ធ Happy Pop Concert អនុញ្ញាតសម្រាប់បន្តិចសិន